សង្ឃឹមមិនច្រើនចាច់អីអើយសួស្តីលោកស្រីអ្នកកញ្ញាពុកម៉ាបងអូនស្ទីក្រុមនឹងទីមត្រីសូមស្វាគមន៍មកកាន់ Channel Legacy បាទកាលនេះគឺខ្ញុំមានវីដេអូមួយចង់ចែកជូនអ្នកនាងទស្សនាទៀតបាទគឺអង្ការប្រណាំងគ្នាក្នុងផុកបាទគឺនេះគឺខ្ញុំមានផែនមួយប្រណាំងគ្នាក្នុងផុកទៀតដែរបាទគឺនេះជាមួយមេសាដានេះខ្ញុំក៏ប៉ុននៅទីការពោតរបស់ខ្ញុំបាទនេះទៅកាប់ពោតហើយមិញអូខេនេះទៅបញ្ជូនមិញលើរបេចហ្នឹងនេះអូខេឥឡូវនេះខ្ញុំឲ្យបងខ្ញុំដាក់ពោតទៅមុនហើយបាទនេះបានពោតខ្ញុំកាប់ហើយមិញបានជាងមិនចូល5ក្រុងដែរអា5ក្រុងហមអានេះប្រហែលអូខេនេះជាការពោតរបស់ខ្ញុំបាទនេះអូខេចិត្តអស់ហើយនេះគឺខ្ញុំមានវីដេអូប៉ុណ្ណាគ្នាក្នុងផុកបាទគឺចង់ដឹងថាវីដេអូនឹងទាំងណាណីហើយឡោមមើលប៉ុណ្ណាតោះចាំមើលបងប្អូនគ្នាហើយកុំភ្លេចជួយ like subscribe ថែ comment វីដេអូនេះមិនមើលផងបាទដើម្បីជាកម្លាំងចិត្តមិញខ្ញុំដឹកម៉ូតូខ្ញុំពេញហ្នឹងឯងបាទគឺអត់ពេញ10ពោតបាទអូខេគឺកប់សេរីបាទអូខេតោះកុំមើលវីដេអូយើងប៉ុណ្ណាគ្នាក្នុងផុកបងប្អូនគ្នាអូខេតោះយើងរៀបចំសម្រាប់តោះតោះអូខេនេះម៉ូតូរបស់ខ្ញុំបាទនេះគឺជីពេញដល់10ពោតមិញហ្នឹងបាទនេះគឺខ្ញុំដឹកពោតមិញនេះគឺប៉ុណ្ណាគ្នាជាមួយ Dream 14តោះឃើញដែរមកនេះនេះផ្លោតខ្ញុំដឹកពោតមិញបាទគឺលឹកទឹកហើយបាទនេះគឺម៉ូតូ Dream អត់បានដឹកទេបាទមិញគឺខ្ញុំដឹកតែម៉ូតូខ្ញុំទេដោយសារតែខ្លាចបាក់អាវនោះម៉ូតូខ្ញុំអាវនៅលើបាទនោះគឺមកកាជីមកអូខេអូខេអ្នកនរខ្ញុំនេះក៏ប៉ះចិត្តដំណើរទៅហើយបាទគឺយើងទៅរកកន្លែងទីតាំងយើងទៅប៉ណ្ណឹងគ្នាបាទនេះគឺខ្ញុំនៅជការពោតរបស់ខ្ញុំបាទនេះស្នាមដែលដឹកពោតមិញបាទគឺផ្លឹកទឹកបាទនេះអូខេគឺខ្ញុំដឹកម៉ូតូខ្ញុំមិញដោយសារតែខ្ញុំលីហ្នឹងគឺឆ្ងាយដែរវាពិបាកទៅខ្ញុំដឹកម៉ូតូវាស្រួលកម្លាំងដែរយើងអត់ហត់លីសំដៅរហត់ហើយនេះឆ្ងាយដែរអូខេនោះគេដើរជិះម៉ូតូទៅមុនហើយខ្ញុំដើរតាមក្រោយដោយសារជិះពីរនាក់ពិបាកអូខេនេះទោះតាមមិញលំវាល្អគឺចឹងឡៃជ្រោកភ្លៀងហ្នឹងទៅពេលហ្នឹងពិបាកនេះស្នាមអូខេយើងគាត់ដើរទៅហើយនេះអឺចកាពោតនេះប្រហែលជាជារួមទៅវាចូល3 4រៃដែរចការបស់ខ្ញុំបាទនេះអូខេរកកន្លែងប្រណាំងបានទៅបានទៅឃើញតើអីតោះឃើញតោះខ្ញុំគេជីដែរហត់ណាស់ដែរ baby គាត់ទៅឡៅកាត់ទឹកកាត់ទៀងឡើងយើងតបប៉ណ្ណឹងបាទនេះគឺជាប៉ណ្ណឹងទឹកនេះបាទអូខេនេះប្រដើយឺខ្ញុំមានស្នាមជីកមកតើនេះគេមកមើលស្រែហ្នឹងនេះមើលស្នាមខៃអូខេនេះប្រដើប្រដើប៉ណ្ណឹងម៉ូតូសង្ឃឹមមួយណាស់ឈ្នះមួយណាស់ចាញ់នេះហឹមហើយសង្ឃឹមឈ្នះ 100% ខ្ញុំសង្ឃឹមឈ្នះប្រហែលជា 50% បាទអូមិនក៏សង្ឃឹមតិចម្ល៉េះបាទប្រុសខ្ញុំបាយអត់នេះដាក់ស្ទើរនឹងស្ទើរហើយបាទម៉ូតូអត់ឬក៏ម្ចាស់អត់ម្ចាស់អត់ម៉ូតូក៏អត់ចុះចំចុះចាញ់ BB ទេចុះបាទចាញ់ BB ហើយប្រូសង្ឃឹមមក 100% 70% ហើយអូហើយម៉ូតូមួយតោម៉ូតូខ្ញុំកន្លាំងអត់បាទនេះនេះគួសមហីគួសមបាទស្អាតទេបាទកាត់ទុកអូខេសាកមើលអត់សាកហ៎សាកមើលសិនហីហ្នឹងហើយទៅយកសើសាកមើលមួយមើលចុះបាទសាក់មើលមុននេះអូខេសាក់មើលមុនមើលអូខេតាមរាប់ជូនអូខេតាមរាប់ជូនហើយទៅសើបាននោះបោះអា1 2 3អោះចាខោបខោបអូខេអានេះសង្ឃឹមអត់សង្ឃឹមតោះប្រូសាក់អត់សាក់មើលហីសាក់ដូចបានប្រកួតយើងមើលផ្លៅហើយស្ទៀតគង់ផ្លៅហើយខ្លាចវានេះអីខ្លាចយើងអត់ដឹងផ្លៅអូខេ
ាក់ត្រីមម្ដងយ៉ាអូចាំដល់ជូនអីប្រោកព្រាបិឈ្នះប្រយ័ត្នចាញ់ចាញ់ខ្មាស់គេមក1 2 3យ៉ាយ៉ាខ្លាំងដែរហ្នឹងអើយ៉ាចំតកងខ្លាំងទី2ដែរហ្នឹងមិនអត់ណាតកងហីមើលទៅសង្ឃឹមអត់ទេនេះតោះយើងទៅប្រណាំងពីខាងនោះមកឬក៏ពីខាងណាមកតោះយកសើខាងនោះមកចុះអូខេអឺលក្ខណ្ឌយើងប្រឡងអត់យើងប្រឡងយើងប្រណាំង3ដងហីបាទយកឈ្នះចាញ់3ដងទៅម្ដង3ដងកុំឲ្យវានេះពេកមកថាយើងប៉ុណ្ណឹងតែម្ដងចុងកាលវាមានលាលួលជាងយក3ដងយកជាអត្ថភាពតោះអូខេអូខេនោះរៀបចំហើយអបាទអេយ៉ាទៀតអូខេអូខេប្រងព្រាបចាំរាប់ជូនប្រងព្រាបចាំរាប់ជូនប្រងព្រះចាប់រាប់ជូនមកប្រងព្រះបើហើយអូបានណៅឆាំតោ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 អូ1 2 3ចាញ់ហើយចាញ់ហើយចាញ់ចាញ់ត្រីមើលចាញ់តកងនេះមួយហើយអូខេអឺសឡោះហើយឥឡូវយើងមាញ់ខាងនោះខាងនោះទីគេ baby ឯងខាងណែឥឡូវខាងនេះមកខាងនេះម្ដងអូខេតោះតាមអីអុយយីមានសាបទឹកចៃវាក្តៅអូចុះចាញ់គេមួយណាប្រូស៊ូស៊ូប្រូបើបបាក់មុខបតោខ្ញុំណាប្រូអើយប្រូអើយប្រយ័ត្នតែគេអូខេចាញ់គេមួយហើយសែតហើយប្រងព្រាបចាញ់គេខ្មាស់គេអូខេត្រៀមណៅអូយូសើបាទមកណៅមកណៅត្រៀមណៅយូសើឲ្យល្អមកចាញ់គេខ្មាស់គេបេប៊ីមក1 2 3ទៅចាំហើយចាំហើយអូខេអឺលើកនេះយើងស្មើគ្នាណាស្មើគ្នាណាប្រូស្មើគ្នាហើយស្មើហើយអីមានអារម្មណ៍មិនភ័យអោភ័យអោហើយឥឡូវយើងលោះគេទៅយើងលោះឲ្យនៅខាងផ្លូវប្របាកវិញទៅយើងបង្ខិតមកខាងទីក្បាលដែរណែឲ្យស្មើភាពគ្នាលើកនេះជាលើកបញ្ចប់ហើយណាយកឈ្នះចាញ់បន្តអូខេតោះតោះសំៃអូខេស៊ូស៊ូបេប៊ីស៊ូស៊ូគីមបេប៊ីស៊ូស៊ូអូខេលើកនេះគឺជាតង់បញ្ចប់បាទគឺយកឈ្នះចាញ់បាទការប្រកួតរវាងបេប៊ីហើយនិងត្រីម014បាទនោះតោះកន្លែងកោដាំហើយនោះអូខេអោះហេដាក់ខិតមកខាងទីមកនឹងហើយនេះឲ្យរៀងស្មើខាងទីមកនោះទៅណោកុំឲ្យថាមិនស្មើភាពគ្នាបានណោនេះអត់ខិតមកខ្លួនតិចទេឲ្យស្មើភាពហ្នឹងហើយប៉ុណ្ណឹងបានហើយអេអត់ខិតមកណាមកអត់កុំគៀកគ្នាពេកខ្លាចមានគ្រោះថ្នាក់បាទហើយខ្ញុំសុំបញ្ជាក់តិចបាទគឺនេះកុំយកតរ៉ាប់តាមខ្ញុំធ្វើតាមខ្ញុំអីបាទគឺខ្លាចមានគ្រោះថ្នាក់ដល់ប៉ះពាល់ដល់ម៉ូតូអត់ប៉ះពាល់ដល់ម៉ូតូប៉ះពាល់ដល់ខ្លួនយើងជាអ្នកតកង់បាទគឺវីដេអូនេះគឺវីដេអូមកកំសាន្តទេបាទនេះត្រៀមណោអូខេចាំលឹកនេះខិតមកខ្លួនឡប់ឡើយខែតិចក្រោយមក1 2 3អូតែគេហើយប្រូសង្ឃឹមមិនច្រើនចែកគេហើយកោកគេខ្លួនឯងវាទឹកពេកហីបើយើងប្រកួតល្បឿនល្អបាទបើយើងតាំងទីហ្នឹងមែនអត់អស់ព្រមសិនណាប្រូពួកខ្ញុំក្តៅហើយលហុយហើយថៃអីមានអារម្មណ៍ពេកចាញ់ទៅធម្មតាទុកស្ដាយអត់វាមកពីខាងទឹកត្រោពេកអូខេហើយមានជូនមានអីជូនទៅកាន់ហ្វេនទៀតអត់
មានដែរមែនទេឲ្យជួយ like ហីជួយ like ជួយ subscribe ដាក់រូបកណ្ដឹងហីអូខេចាំជួបជាមួយគាត់នៅវីដេអូក្រោយហើយប្រូមានអារម្មណ៍មិនខ្ញុំមានអារម្មណ៍ថាសบายចិត្តសบายចិត្តស្មីហើយមិនម៉ូតូខ្លាំងទេតកង់ខ្លាំងតកង់ខ្លាំងផងម៉ូតូខ្លាំងផងមកគឺកប់សេរីស្ដាខ្ញុំបានប៉ណ្ណាំងចាំលើក្រោយខ្ញុំប៉ណ្ណាំងម្ដងអូខេចាំជួបគ្នានៅវីដេអូក្រោយទៀតជាមួយខ្ញុំបាទលីស៊ីបាទវីដេអូនេះគឺសុំបញ្ចប់ត្រឹមហ្នឹងអូខេបាយបាយ